សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតោះចូលរួមទាំងអស់គ្នាសម្ដេចតេជោហ៊ុនសែនអំពាវនាវឲ្យវាយគង់ទូងស្គរទេះប៉ោតគូសត្រឡោកនៅម៉ោង10ថ្ងៃទី30ខែវិច្ឆិកាដើម្បីរឿងមួយនេះចាតើដើម្បីរឿងអ្វីយើងតាមដានព័ត៌មាននេះទាំងអស់គ្នាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអំពាវនាវដល់គ្រប់ក្រសួងស្ថាប័នថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិរួមទាំងប្រជាពលរដ្ឋកម្ពុជាទាំងមូលចូលរួមវាយគង់ទូងស្គរទេះប៉ោតគូសត្រឡោកនិងប្រើមធ្យោបាយផ្សេងៗទៀតដើម្បីអបអរសាទរព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះនៅម៉ោង10យប់នាថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2018នេះការអំពាវនាវរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងតាមរយៈលិខិតផ្ញើជូនជនរួមជាតិដែលផ្សាយចេញនៅយប់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2018នេះសូមបញ្ជាក់ថាល្ខោនខោលដែលជាស្នាដៃសិល្បៈបុរាណដ៏វិសេសវិសាលអស្ចារ្យរបស់កម្ពុជាត្រូវបានអង្គការ UNESCO សម្រេចដាក់ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកអរូបីនៃមនុស្សជាតិក្នុងឱកាសកិច្ចប្រជុំលើកទី13ក្នុងទីក្រុងប៉ូលវីសនៃសាធារណរដ្ឋមូស្រូនៃសាធារណរដ្ឋមូរីសនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018នេះសម្ដេចនាយករដ្ឋមន្ត្រីបានចាត់ទុកសមិទ្ធផលនេះគឺជាមោទនភាពថ្មីមួយទៀតសម្រាប់ប្រជាពលរដ្ឋនិងប្រទេសកម្ពុជាសម្ដេចនាយករដ្ឋមន្ត្រីបានបន្ថែមថាការដាក់បញ្ចូលល្ខោនខោលទៅក្នុងបញ្ជីអរូបីនៃមនុស្សជាតិនាពេលនេះគឺជាការចូលរួមចំណែកធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់ព្រះរាជាណាចក្រកម្ពុជាកាន់តែល្បីសុះសាយទូទាំងពិភពលោកហើយធ្វើឲ្យកម្ពុជាក្លាយជាតួអង្គដែលកាន់តែលេចធ្លោថែមទៀតនៅលើវេទិកាបេតិកភណ្ឌពិភពលោកចា៎យើងកុំភ្លេចចូលរួមទាំងអស់គ្នាណាពលរដ្ឋខ្មែរយើងនៅថ្ងៃទី30ខាងមុខនេះកុំភ្លេចនៅវេលាម៉ោង10យប់ធ្វើការវាយគង់ទូងស្គរឬក៏ប្រើមធ្យោបាយផ្សេងៗដើម្បីបន្លឺសំឡេងឡើងដើម្បីអបអរសាទរជ័យជំនះដែលល្ខោនខោលរបស់កម្ពុជាយើងដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO កាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018នេះនេះគឺជាការអំពាវនាវរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកុំភ្លេចចូលរួមទាំងអស់គ្នាណាចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមអធិស្ឋានបើសិនជាការអានរបស់នាងខ្ញុំខុសឆ្គងលឹះលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា